មៀមសួរកងមៀមសួរកងមៀមសួរកងកងមជុនប៉ុន្មានអីគិន76 76ហើយរងឯងហ្នឹងមានប្រពន្ធអត់អត់យកអត់យកបាទកងអត់យកគេមិនយកកងឬកងមិនយកគេគេគេយកស្រឡាញ់អូគេស្រឡាញ់ប៉ុនអត់យកហ្មងអូខេដូចស្អាតតែដូចស្អាតយកតែមួយបានអូមួយហ្នឹងវាស្អាតដូចចាំខ្លួនចាំអញ្ចឹងមើអស់លុយរាប់មើលតែបានស៊ីកាទៀលហ្មងអញ្ចឹងយកតែមួយបានអញ្ចឹងបរោះគេយកតែប្រពន្ធមួយមួយគេអត់យកច្រើនទេហើយដល់តែពេលទៅបាត់អញ្ចឹងនឹងអ្នកឯងស៊ីឆ្ងាញ់ដល់ឆ្ងាញ់យ៉ាទៀលហើយវាហើយណាក៏តែមានលុយមានអីសបាច់យ៉ាងចាយលុយគេព្រីឲ្យគេព្រីឲ្យឃើញហ៎អត់មានលុយអស់លុយអស់តែហើយឥឡូវធ្វើចង្ហើយវត្តធម្មតាទេចង្ហើយវត្តចង្ហើយវាំងជំនាញបងប្អូនឥឡូវពីឥឡូវបាទជំនាញពីឆ្ងាយឥឡូវគេដឹងទុកតារាគេលេងឲ្យលុយលោកហ្នឹងឲ្យលុយខ្ញុំមកណាចង្ហើយវត្តជំនាញបំផុតគឺមហូបឆ្ងាញ់ហ្មងមហូបឆ្ងាញ់ឈ្មោះតាភិនតាភិនគឺចង្ហើយវត្តបារមីគុណធម្មថ្ងៃ